បាទនេះផ្នែកបាទម៉ាស៊ីនបងប្អូនមើលសាច់ដែកបាទសាច់ដែកស្អាតណាបងប្អូនគូលបូមឯនៅសនំទាំងអស់ថ្ពាល់នៅទឹកថ្នាំសេនបងប្អូនបាទសាច់ចុងធ្នឹមចុងអីនេះបាទគូលនៅទឹកថ្នាំសេនដែរអាបអេសអីនៅសនំទាំងអស់បាទគូលបូមតនីអត់មានប៉ះទេបងប្អូនបាទមើលបជួយបងប្អូនបាទមើលបជួយឯនឹងមើលកាខាងក្រោមទៅបងប្អូនបាទសិតតែថ្នៃសេនទាំងអស់បាទនិយាយពីសាច់ធ្នឹមមកនៅទាំងលេខកោតបងប្អូននេះបាទលេខកោតធ្នឹមតែមួយនៅសេនបជួយបាទបងប្អូនសិតតែបជួយសេនកស៊ូសេនទាំងអស់បាទថ្ពាល់នេះក៏ដូចគ្នាដែរបងប្អូនបាទតាក់ឆ្នាំសេនដូចគ្នាបាទគូលបូមស្អាត 100% បាទបងប្អូនអត់មានប៉ះមិនបុកទេបាទតាក់កម្ពស់ម៉ាស៊ីនក៏នៅភ្លីសេនដែរបាទនៅទាំងតែមសេនកម្ពស់ម៉ាស៊ីនសេនបងប្អូនបាទទៀតតែឆ្នាំទេតែបើនិយាយពីគុណភាពវិញបងប្អូនបាទគឺអែមណាស់បងប្អូនបាទថ្មីមែនតើបងប្អូនណាបាទចំពោះផ្នែកខាងក្រោយបងប្អូននេះបាទខាងក្រោយបងប្អូនមើលបាទបាទហើយខ្ញុំបាទដោះចេញបងប្អូននេះបាទបងប្អូនមើលកប៉ៅបាទតើមានពុកមានច្រេះដែរអត់ទេបងប្អូនណាបាទនេះគឺដោយច្រេះដោយវិញហ៎បងប្អូនបាទបងប្អូនមើលបាទបាទថ្មីណាស់បងប្អូនបាទខ្ចីបាទខាងនេះក៏ដោយបងប្អូនបាទបាទកប៉ៅអត់មានពុកមានចេះទេបាទសិតតែថ្នេសិនបាទតនីឲ្យ 100% បាទរថយន្តនេះបងប្អូនមើលសាច់កាយទៅតឹងទៅបងប្អូនបាទសិតទៅនៅសិនបងប្អូនបាទគឺបាទមិនមានប៉ះមានបុកទេបងប្អូនណាបាទសាច់ដែកវិញនិយាយវិញថ្មីតែម្ដងបងប្អូនបាទខ្ញុំបាទដោះកង់ទៅគួចេញឲ្យបងប្អូនទស្សនាមើលឲ្យច្បាស់បាទបងប្អូនឃើញស្រេចអញ្ចឹងបាទលុចស៊ីបាទថ្មីមែនតើបាទសូមអនុញ្ញាតបាទជំរាបសួរបាទពុកម៉ែបងប្អូនបាទមកដល់មកគ្រឿងទៀតហើយបាទពុកម៉ែបងប្អូនណាបាទមកដល់មកគ្រឿងទៀតហើយបាទជាប្រភេទបាទលុចស៊ីបាទ RX បាទ300បាទពុកម៉ែបងប្អូនបាទ RX បាទ300បាទបងប្អូនបាទពណ៌ទឹកមាសបាទធានាឡានស្អាតបងប្អូនបាទធានាឡានស្អាតបាទអត់មានប្រវត្តិបាទបុកបាទអត់មានប្រវត្តិប៉ះទេបាទពុកម៉ែបងប្អូនណាបាទដូច្នេះបាទសម្រាប់បាទពុកម៉ែបងប្អូនអ៊ំពូមីងបាទលោកតាលោកយាយបាទត្រូវការប្រភេទបាទឡានខ្ពស់ខ្ពស់បាទជាពិសេសនោះគឺបាទស្រឡាញ់ RX 300នេះតែម្ដងបងប្អូនណាបាទហើយមកគ្រឿងនេះដែរបាទគឺខ្ញុំបានបាទកាត់បានពីម្ចាស់ដើមផ្ទាល់បាទនៅខាងបៃចាននេះបងប្អូនបាទធានាបាទមុខក្រោយបាទនិយាយពីថ្មីមែនតើបាទមុខក្រោយនិយាយពីថ្មីបាទទឹកឆ្នាំនេះខ្ញុំបាទបាញ់តាកាងមុខក្រោយទេបាទពុកម៉ែបងប្អូនបាទក្រៅពីនេះបាទគឺនៅទឹកឆ្នាំសេនបាទបងប្អូនបាទគឺនៅទឹកឆ្នាំសេនមកជុំបាទបងប្អូនជួសកាងមុខក្រោយបងប្អូនណាបាទជាមួយនឹងបាទប្រវត្តិអ្នកប្រើល្អបាទបាទរថយន្តស្អាតបាទបាទมันមានបាទប្រវត្តិបុកបាទมันមានប្រវត្តិប៉ះបាទបងប្អូនណាបាទហើយសម្បកកង់បាទនៅថ្មីបាទទាំង4តែម្ដងបងប្អូនសម្បកកង់បាទជាមួយនឹងផ្លាកលេខបាទគឺបាទភ្នំពេញបងប្អូនបាទភ្នំពេញបាទ2ប៉េបាទ20គុតបាទ61បងប្អូនណាបាទផ្លាកលេខបាទបាទសម្រាប់បងប្អូនដែលបាទដាក់ចិត្តបាទស្រឡាញ់បាទជាមួយនឹងបាទលុចស៊ីបាទបងប្អូនណាបាទមកគ្រឿងហ្នឹងបងប្អូនខ្ញុំធានាថានៅថ្មីបាទជាមួយនឹងឆ្នាំផលិតវិញបាទបងប្អូនគឺ99បាទប៉ុង2បាទបងប្អូនណាបាទឆ្នាំ99ប៉ុង2តែឡានមហាសែនថ្មីបាទបងប្អូនចាំមើលឡុកម៉ាស៊ីនទាំងអស់គ្នាបាទនេះផ្នែកម៉ាស៊ីនបងប្អូនណាបាទផ្នែកម៉ាស៊ីនបងប្អូនបើមើលសាច់ធ្នឹម
បាទសាច់ថ្នាំមកគឺនៅតាំងលេខកូដបងប្អូនណាលេខកូដសេនអត់មានប្រវត្តិបាញ់ទេបាទតិចតួចក៏អត់មានដែរបងប្អូននេះបាទមើលតែបច្ច័យបងប្អូនបាទបច្ច័យថ្នាំមកនៅបច្ច័យទាំងអស់បងប្អូននេះបាទខាងនេះក៏ដូចគ្នាបងប្អូនបាទមានដឹងនេះបងប្អូនឃើញទេបាទកំរមានណាបាទហើយកស៊ូបាទកស៊ូថ្នាំបងប្អូនឃើញដែរបាទមានសងខាងបងប្អូនណាបាទមើលធ្ពណ៌បងប្អូនមើលកលេចមើលធ្ពណ៌វិញបងប្អូននេះបាទធ្ពណ៌តាមទីក៏អត់មានប៉ះដែរបងប្អូនខ្ញុំទិញឡានគឺចម្រាញ់ណាស់បងប្អូនបាទប្រភេទលុយស៊ីតតាថ្មីបងប្អូនណាតតាថ្មីណាស់បានយើងទិញបាទដូចរថយន្តនេះចឹងបងប្អូនបាទបច្ច័យហីបាទនៅសេនទាំងអស់បងប្អូនបាទសាច់ដែកបច្ច័យហីបាទលេខកូដធ្ពណ៌គឺ48បងប្អូនណាបាទកតុយបាទ48ត្រូវមួយលេខតួបាទត្រូវមួយលេខតួបងប្អូនណាជាមួយនឹងលកែតដែលធ្ពណ៌សងខាងហើយមើលអាបអេសបងប្អូនអាបអេសនៅសនំទាំងអស់ហើយមើលបាទសាក់ស៊ីបាទមើលគុលបូមសាច់កាវបាទធានាឲ្យបងប្អូនណាបាទអត់មានប្រវត្តិរត់តាក់ស៊ីទេបងប្អូនបាទឡានបាទធ្លាប់ប្រើដាក់ហ្គាសដាក់អីគឺខ្ញុំបានគូអត់ទិញដែរបងប្អូនណាតើតើមានសាំងសុតអីចឹងបាទឡានតើតើថ្មីបងប្អូនណាបានទិញបាទខាងនេះក៏ដោយបងប្អូនតើកតុយ48ដូចគ្នាបងប្អូនណាបាទបងប្អូនមើលបាទចង់ធ្នឹមចង់អីនេះបងប្អូនឃើញស្រេចចឹងបាទនៅស្អាតទាំងអស់បងប្អូននេះមើលគែមក្នុងក្រៅបាទធ្ពណ៌ក៏អត់មានធ្លាប់ប្រវត្តិញញធ្លាប់ប៉ះដែរបាទធ្ពណ៌ក៏នៅធ្ពណ៌សេនដែរទឹកឆ្នាំសេនណាបងប្អូនបាទបញ្ជាក់បងប្អូនតិចបងប្អូនឃើញស្រេចចឹងបាទកស៊ូនៅដូចគ្នាទាំងអស់ជើងចង្គៀងនៅសេនណាបងប្អូនបាទដូចបងប្អូនឃើញចឹងបាទសិតទៅបច្ច័យសេនទាំងអស់បងប្អូនបាទអត់មានធ្លាប់ប៉ះធ្លាប់បុកទេបងប្អូនណាខ្ញុំធានាឲ្យ 100% បាទចំពោះផ្នែកកម្មកម៉ាស៊ីនបងប្អូនកម្មកម៉ាស៊ីនគឺនៅសាច់កាវស្រីអញ្ចឹងបងប្អូនបាទតើលេខកូដគួរកតុយ48ដែរបងប្អូននេះបាទបងប្អូនឃើញស្រេចអញ្ចឹងបាទនៅអែមណាបងប្អូនបាទកម្រមានដែរបាទប្រភេទលុចស៊ីបាទយូរឆ្នាំដែរតែបើនិយាយពីគុណភាពវិញគឺអែមតែម្ដងបងប្អូនបាទឆ្នាំ99មែនតែបើនិយាយពីបាទគុណភាពបងប្អូន0203ឯងសុំខ្មាស់ដែរបងប្អូនណាបាទពីព្រោះអ្នកប្រើគឺប្រើល្អបងប្អូនគាត់ប្រើព្រះថែបងប្អូនឲ្យមើលបាទបងប្អូនមើលបាទស្អាតណាស់ណាបងប្អូនបាទម្លុកបាទម្លុកអីបាទបាទក្រោមបងប្អូននេះបាទបងប្អូនឃើញបាទក្រោមណាបាទក្រោមក៏នៅអែមសនំស៊ីនដែរបងប្អូនបាទពង2បងប្អូនណាបាទពង2តែឡានគ្មានកន្លែងទាស់ទេបងប្អូនបាទបងប្អូននៅកលេចមកមើលជំហៀងបាទគឺខាងក្រោយបាទខាងក្រោយនេះគឺខ្ញុំដោះចេញអស់ហើយបងប្អូនបាទនៅតែកំរាលលើនេះទេដើម្បីឲ្យពុកម៉ែបងប្អូនបាទស្រួលមើលតើប្រភេទឡានហ្នឹងតើខាងក្នុងរបៀបម៉េចមានប៉ះមិនបុកអត់បងប្អូនណាបាទចាំមើលទាំងអស់គ្នាបងប្អូននេះបាទបងប្អូនបាទនេះខ្ពក់មួយទៅនេះមកបាទបងប្អូនមើលបាទបាទមិនអួតទេបងប្អូនណាបាទមិនអួតទេតែឃើញឡាននេះស្អាតខ្នាញ់ណាស់បងប្អូនបាទបងប្អូនមើលនេះបាទនៅស៊ីនទាំងអស់បងប្អូនបាទនៅសនំទាំងអស់បងប្អូនខ្ញុំដោះចេញតាមពិតបោះវាមានទាំងអស់មានកង់ចង្គូមានឃ្លុបពីលើមានទាំងអស់តែដោះចេញទៅឲ្យបងប្អូនមើលច្បាស់តិចបងប្អូនណាបាទឲ្យដឹងថារថយន្តនេះបាទស្អាតឯម៉េចបងប្អូនមើលឃើញជាក់ស្ដែងបាទខាងនេះក៏ដោយបងប្អូនមើលកន្លែងឡៃដោយបងប្អូនមើលកាខាងក្នុងបងប្អូនបាទនៅស៊ីនទាំងអស់បងប្អូនថ្មីណាបងប្អូនបាទមិនអួតទេតែបងប្អូនមើលឃើញណាបងប្អូនបាទមើលកាបងប្អូននេះបាទមើលកាបងប្អូនសើតកាស៊ីនបាទកស៊ូឲ្យនៅស្អាតទាំងអស់បងប្អូនអើយថ្មីហ่ะបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងនេះបងប្អូនឃើញនេះថ្មីមែនណាបងប្អូន
បាទបាទបងប្អូនមើលនេះមើលសាច់បាទតាគៀកបងប្អូនបាទតាគៀកអីនៅសេនទាំងអស់បាទនេះខាងដៃទៀតបងប្អូនបាទសាច់ដៃដូចខ្ញុំបាទប្រខាអញ្ចឹងបងប្អូនបាទអត់លាក់លៀមទេបាទបងប្អូនឃើញនេះបាទមើលខ្ចៅខ្យងបងប្អូនបាទមើលខ្ចៅខ្យងខ្ចៅនៅសេនទាំងអស់បាទសាច់កាយខាងនេះក៏ដូចគ្នាដែរបងប្អូនបាទនៅសនុំទាំងអស់បងប្អូនបាទនេះបងប្អូនបាទខាងនេះក៏ដែរបងប្អូនបាទសិតទៅនៅសេនបងប្អូនបាទខ្ចីបងប្អូនបើនិយាយទៅមិនអួតរបស់ខ្លួនឯងទេតែបាទឃើញថ្មីមែនបងប្អូនបាទឃើញថ្មីមែនយើងថាថ្មីហ៎បងប្អូនបាទបងប្អូនឃើញទេបាទបាទសាច់ដែកបងប្អូនបាទបាទកោតអីបាទមកជុំបងប្អូននេះកតុយ48ហ្នឹងបងប្អូនមកជុំបាទសេនណាបងប្អូនបាទបាទពុកម៉ែបងប្អូនឃើញហើយបាទជាមួយនឹងរថយន្តហ្នឹងបាទស្អាតណាស់បងប្អូនបាទបាទក៏អញ្ចឹងដែរបងប្អូនមើលបាទណាបងប្អូនបាទស្អាតណាស់បងប្អូនបាទនេះបងប្អូនបាទអស់ទាស់បងប្អូនណាមិនមែនបងប្អូនបាទបាទមិនមែនអួតរបស់ខ្លួនឯងទេតែឃើញថ្មីហើយបើនិយាយពីខាងក្នុងវិញអស់ទាស់បាទនៅសនុំទាំងអស់បងប្អូនខាងក្នុងមកមើលសាច់ទ្វារទៅបងប្អូនទ្វារស៊ីន 100% ទាំងអស់សាច់ដៃអត់មានកន្លែងទាស់ចិត្តទេបងប្អូនបាទសិតតកៅសេនបច្ឆុយបាទលេខកោទ្វារកតុយ48នេះបងប្អូននេះបាទសម្រាប់បងប្អូនអាចដាក់ចិត្តថាស្រឡាញ់លុចស៊ីបាទមិនប្រកាន់ឆ្នាំមកបងប្អូនណាបាទតនីថាមិនទាស់ចិត្តបងប្អូនទេបាទពីព្រោះឡានស្អាតបងប្អូនខ្ញុំតនីឲ្យបាទឡាននេះបើនិយាយទៅអត់មានកន្លែងទាស់ចិត្តទេបាទគ្មានពុកគ្មានច្រេះទេបងប្អូនណាបាទកញ្ចៅក៏អត់មានខូចមកក្របដែរបងប្អូនបាទកញ្ចៅគឺនៅសេនទាំងអស់បងប្អូនបាទដូចបងប្អូនឃើញស្រេចអញ្ចឹងបាទនៅសនុំអញ្ចឹងណាបងប្អូនបាទមែនឡានបុកឡានប៉ះទេបាទបញ្ជាក់បងប្អូនតិចបាទបាទប្រភេទឡានថ្មីហ្មងបើនិយាយទៅបាទបាទអត់មានប្រព័ន្ធកាត់តស្ងោដូរពណ៌ទេបងប្អូនបាទតនីឲ្យបាទមើលផុនភៀកបងប្អូននេះបាទបងប្អូនមើលសាច់ដៃទៅបងប្អូននេះបាទសាច់ដៃបច្ចុយបាទនៅសនុំទាំងអស់កតុយ48ហ្នឹងបាយនឹងកាវខាងក្រោមនេះបងប្អូនឃើញស្រេចអញ្ចឹងបាទគឺនៅអែមហ៎បងប្អូនបាទសាច់ដែកអត់ទាស់ចិត្តទេបាយនឹងក្លុកកលៀតហ្នឹងបងប្អូនដូចគ្នាបាទខាងតាគៀកនេះក៏ដោយបងប្អូនបាទមើលទឹកឆ្នាំនេះបងប្អូនបាទតែមណានេះក៏ទុយ48បងប្អូនឃើញទេបងប្អូនបាទនៅថ្មីបងប្អូនបាទកញ្ចៅបងប្អូនបាទមើលកញ្ចៅបងប្អូនសាច់ដែកបាទកញ្ចៅវានៅសនុំទាំងអស់បងប្អូនបាទនេះក្តោយបងប្អូនបាទម៉ាស៊ីនត្រជាក់អីខាងក្រោយមានមកចោមបាទស្បែកពុកថ្មីបាទមកមើលចំហៀងខាងឆ្វេងបាទបងប្អូនមើលសាច់ទ្វារ
បាទមើលសាច់ទ្វារបងប្អូនហាច់មើលបងប្អូនមើលបាទភ្លីបាទលេខកូតបាទក្លុកកលៀតអីចឹងមកបាទហើយនឹងបាទទឹកថ្នាំតាគៀបាទតែមបាទយាវបាទបងប្អូនឃើញនេះបាទថ្មីក្លុកកលៀតវិញដូចឡានខ្លាញ់គោចឹងបងប្អូនបាទនឹងផ្នែកខាងតកង់បងប្អូនបាទបងប្អូនមើលផុនភៀកបាទក្លុកកលៀតទាំងអស់បាទនៅស្អាតបាទសាច់ក្នុងបាទតាបឡូបាទនៅអែមកៅអីចុចអូនៅអែមក្លុកកលៀតអីបងប្អូនឃើញណាកញ្ចៅនេះបងប្អូនមើលកញ្ចៅណាបងប្អូនមកជាអីជាអីស្អាតមកបងប្អូនបាទសម្រាប់ពុកម៉ាបងប្អូនបាទដាក់ចិត្តថាស្រឡាញ់លុចស៊ីបាទអអ300បាទឆ្នាំផលិតវិញ99បាទប៉ុង2តម្លៃគឺ85បងប្អូនណាបាទបាទតតទៅលើ8បានលក់បានបងប្អូនបាទពីព្រោះឡានថ្មីយើងយកមកថ្លៃដែរហើយបងប្អូនណាបាទសម្រាប់ខ្ញុំមានតែប៉ុណ្ណេះទេបើសិនជាពុកម៉ែបងប្អូនបាទពេញចិត្តអាចទំនាក់ទំនងមកបានបាទសូមអរគុណនិងសូមជម្រាបលា